តែ real real gang នឹង gang តែក្នុងបទចម្រៀងបានណាតែកុំ gang នៅក្រៅតែ gang នៅក្រៅប៉ុរិះពី like a boss a banana gang មិនមែនអូ a banana gang ខ្ញុំមកតាមសំណុំប៉ុអ្នកខមមិនហើយបានចូលមកដល់ channel Ropy real gang official audio មានគេប្រាប់ខ្ញុំថាបត់នឹងឡយណាស់ let's get it អីភ្លេច intro មានសួរបងប្អូនទាំងអស់គ្នាតាមវីដេអូ GFAM ជាភាសា GFAM GFAM family ទាំងអស់គ្នាសុខសប្បាយទៀតទេហើយមើលវីដេអូ reaction ខ្ញុំនឹងហូបបាយហើយនៅវីដេអូមួយនេះគឺឧបត្ថម្ភផ្ដាច់មុខដោយក្រុមហ៊ុនខុងដងសាវ៉ាន់អូនសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការបុកដងខុងដងទឹកស្អាតគឺអាចទំនាក់ទំនងទៅគាត់បានគឺគាត់មានសេវាកម្មច្រើនដែរគាត់មានទីតាំងនៅក្រុងបានងខេត្តរតនគិរីនេះជារិទ្ធិសាស្ត្រសម្រាប់ទំនាក់ទំនងអរគុណច្រើន Yeah Hey Yeah. មានអាវុធមួយអាណាហ៊ានប៉ះអញយ៉ាអាមរៀកេងឈាមអ្នកប្រមាញ់កូនប្រុសមិនដែលចាញ់អូខេណាឌឺអញបាញ់មានអាវុធមួយអាណាហ៊ានប៉ះអញយ៉ាអាមរៀកេងឈាមអ្នកប្រមាញ់កូនប្រុសមិនដែលចាញ់អាណាឌឺអញបាញ់ផងផាំងផងផាំងអាមេបាញ់ផាំង you gonna die បាញ់មកសតកាន់ហើយនៅក្មេងកុំមកចង់ខ្លាំងកុំមកប៉ណាំងជាយ៉ាអែមស្រែម្យ៉ាងហ្នឹងតារូពី real gang real gang ហ្នឹងយ៉ាងណាដែរ real gang ហ្នឹងស្ដាប់តទៀតមើលផាំង you gonna die បាញ់មកសតកាន់ហើយនៅក្មេងកុំមកចង់ខ្លាំងមកប៉ណាំងជាចេញ go កុំមកលេងសើចYou not my bro, then age like a boss You gotta know, ก็พึ่งดำรองกบาลประหยัดเชียมโฮโยเอ้ยโย Motherfucker up เลยก็บอกอุดอังบกอัง Motherfucker ฟังกันใบใบทัวร์รักด้วยจีเกสเตอร์มีอาวุธมันเจ๊ปรา Motherfucker อู้อู้ You gotta move You not the gang shit bad bitch is you อู้อู้อาอ้นกำกึดจูบัจจังชนะสตรายอุตรายแต่เจ๊บังทนูเฮ้ยมวยอนาคตป่ะอันยออามาเรียกเกงชื่อมเนี่ยประมาณคนปรอกมันได้จังอนาดื้ออันบังมีอาวุธมวยอนาคตป่ะอันยออามาเรียกเกงชื่อมเนี่ยประมาณคนปรอกมันได้จังอนาดื้ออันบังยาโอเคคือบริโภคគាត់គឺបើយើងស្ដាប់តាមអត្ថន័យបែបនេះមកគេថាជាសិល្បៈនៃ hip hop គេថាគឺទៅសេបែបយ៉ាហ្គេងហ្គេងអីចឹងណា I'm gonna kill I'm gonna kill ពួកអាក្មេងពេលយ៉ាអានឹងវាអូតអានឹងវាអាំងដូចជា mafia យ៉ា we will lie as to we បើចង់អត់គេយ៉ាដូច flow តិចមកជំនួសវាបានទៅ fuck you up feel យ៉ាអេរិះពី like a boss a banana gang មិនមែនអូ a banana gang អេគេចេះមានពាក្យថ្មី a banana gangកូនប្រុសអានេះវាអាងគ្នាមិនខ្លាចអាណាសោះពេលឃើញអាវុធអញអញបាញ់ឲ្យបាក់សោះអូកូនប្រុសរត់លឿនដូចហោះក៏ភ្លើងតាមបាញ់អញបាញ់ឲ្យបាក់សោះយោយកូនប្រុសរត់លឿនដូចហោះក៏ភ្លើងដេញបាញ់អញបាញ់ឲ្យបាក់សោះអាយោយអីប្រូជ្រៀងសុទ្ធតែក៏ភ្លើងទៅតែអីនេះអូ real gang តែ real real gang ហ្នឹង gang តែក្នុងបទចម្រៀងបានណាតែកុំ gang នេះក្រៅតែ gang នេះក្រៅប៉ុះបាទខ្ញុំនិយាយលេងទេបាទព្រោះដោយសារតែបងប្អូនយុវជនចំនួនក្រោយយើងគាត់យល់ច្រឡំអញ្ចឹងណាគាត់ឃើញគេ gang gang ក្នុងបទចម្រៀង hip hop គាត់ឃើញគេ gang ក្នុងបទចម្រៀង hip hop បាទបទចម្រៀង hip hop គេគឺជាសិល្បៈរបស់គេបាទជាសិល្បៈមួយបែបដែលជារបៀបលេងខ្លួនជារបៀបលេងសំនេរលេងពាក្យពេចន៍សំដីនៅក្នុងសិល្បៈអញ្ចឹងប៉ុន្តែពួកគាត់បែរជាយល់ច្រឡំបាទយកពាក្យថា real gang យកពាក្យថា gang ហ្នឹងគឺយើងមកប្រើនៅក្រៅបាទគឺថាថតក្នុង TikTok អួតគ្នាកើអួតគ្នារឿងសាមរ៉ៃរឿងកបတ်តាំងតោទៀតកែបតោទៀតអីបាទថតកំភ្លើងថតអីអួតណាទាំងអស់ហ្នឹងគឺសិតតែប៉ោះប៉លីស calling ដឹងមិនខ្ញុំនិយាយថា real gang រៀនតែក្នុងបទចម្រៀងបានហើយប៉ុន្តែកុំ real នៅក្រៅកុំមែនតែននៅក្រៅអីព្រោះមែនតែននៅក្រៅបាទប្រទេសមានច្បាប់អូខេយោអមរកណាសោះហ៊ានស៊ីហ៊ានសោះអញកូនប្រុសវាយគ្នាមកជិតតាមទឹកកក់គ្នាអញដៃលឺដូចខ្យល់បោះកូនប្រកបមកជិតឲ្យខ្លាំង never get done ចោលតតាំងយើងក៏ហ៊ានប្រឆាំងដាច់ដាច់ដៃជើងក៏ហ៊ានច្បាំងមានអាវុធមួយអាណាហ៊ានប៉ះអញយោអមរកេងឈាមអ្នកប្រមាញ់កូនប្រុសមិនដែលចាញ់អាណាឌឺអញបាញ់មានអាវុធមួយអាណាហ៊ានប៉ះអញយោអមរកេងឈាមអ្នកប្រមាញ់យ៉ាឃើញថាទាំង flow rap ទាំង beat ហ្នឹងរបៀបជា old school របៀបជាមួយមួយអញ្ចឹងណាអត់ទៅជាញាប់ពេកទេបើ flow rap របស់គាត់គឺ flow rap ក៏ដូចជាពាក្យពេចន៍របស់គាត់ដែលគាត់ទៅសេរដែលគាត់យកមក rap ហ្នឹងគឺយើងអាចស្ដាប់បានអត្ថន័យចាប់បានមកអត់ពិបាកស្ដាប់ឯងកូនប្រុស
មិនដែលចាញ់អាណាហើយមួយមួយមានអាវុធមួយអាណាហ៊ានប៉ះអញយ៉ាអាមារីកេងឈាមអ្នកប្រមាញ់កូនប្រុសមិនដែលចាញ់សើឈាមអ្នកប្រមាញ់ទៀតអញបាញ់មានអាវុធមួយអាណាហ៊ានប៉ះអញយ៉ាអាមារីកេងឈាមអ្នកប្រមាញ់កូនប្រុសមិនដែលចាញ់អាណាឌឺអញបាញ់ផាំងអាយ៉ាអូដាក់មកបស្វីបេតបដោយបៃជូគិលប៊ីឈីសអូខេយ៉ាអូខេបណ្ដៅក្មេងឯកំចង់លេងជាមួយនឹងភ្លើងបណ្ដៅក្មេងឯកំចង់ជួយជួយខ្លួនទៅលើងចាប់រដាំស្ដាប់ចាស់ទីគាត់ខាត់មួយជើងអញមិនខ្វល់ថាឪឯងនឹងមានកំភ្លើងបណ្ដៅក្មេងឯកំចង់លេងជាមួយនឹងភ្លើងបណ្ដៅក្មេងឯកំចង់ជួយជួយខ្លួនទៅលើងចាប់រដាំស្ដាប់ចាស់ទីគាត់ខាត់មួយជើង flow flow គាត់រ៉េបពេលដែល swing beat មកនេះគឺរឿង M ជាង M ជាង flow ដបោអញមិនខ្វល់ថាឪឯងនឹងមានកំភ្លើងពឹងត្រង់អួតទៅមុននឹងអញប្រលះអូនក្បាលក្រាបចោះឲ្យខ្លីបាញ់រះតែហើយមកដៃផាំងឲ្យសន្លប់ថឹង fuck you with your real die អញមកបាក់ឆ្អឹងយ៉ាប់ពំប៉ាមែ homie you know កុំចាំអូខេ you know ប្រយ័ត្នតែបាច់ក្បាស់ជិមហោអមរិះ Ropy អែមពំប៉ាមែ homie you know កុំចាំមក boxy you know ប្រយ័ត្នតែបាច់ក្បាស់ជិមហោអមរិះ Ropy you know ដើរចូលហ៊ានលេង welcome boy អមកេងចិត្តរឹងថាមិនចង់សោយចង់រស់បានសុខហើយឆាប់ដកថយដកថយឆ្ងាយថយឆ្ងាយពួកអូវេតបយបើសិនណែងចង់វាយឆាប់ដាច់ចក្រៅអញឈរទីនេះ please go out គិតឲ្យច្បាស់មុនលេងអាឈាមខ្មៅ don't mess with my gang ក្មេងលងងខ្លៅ yeah yeah okay តាប់ហើយ yeah okay shout out to brother Ropy or Ropy I don't know man real gang មកខ្ញុំចុចចិត្តបាត់គាត់បាទខ្ញុំ like មួយមកហើយខ្ញុំ subscribe ខ្ញុំចុចសញ្ញាកណ្ដឹងយាដើម្បីជាការផ្ដល់កម្លាំងចិត្តឲ្យមានការខិតខំប្រឹងប្រែងតស៊ូបន្តទៅមុខទៀតព្រោះសមត្ថភាពគាត់មានហើយតែគាត់នៅខ្វះការគ្រប់គ្រងពីបងប្អូនទាំងអស់គ្នាបើមិនជាបងប្អូនស្រឡាញ់ពេញចិត្តគាត់យាចូលទៅ subscribe channel គាត់ link នៅ description ក៏ដូចជាស្ដាប់បទចម្រៀងគាត់ផ្ទាល់ទៅ comment ផ្ដល់កម្លាំងចិត្តគាត់គាត់ខ្វះខាតត្រង់ចំណុចណាចំណុចណាខ្លះបងប្អូនផ្ដល់ជាមតិយោបល់ដើម្បីស្ថាបនាទៅព្រោះគាត់ស្រឡាញ់សិល្បៈគាត់មានដងជាមួយនឹងសិល្បៈហើយហើយបទចម្រៀងមួយនេះក៏យើងស្ដាប់ទៅគឺថាវាអាចនិយាយបានថាគឺគុណភាពហីហើយបងប្អូនយល់មិនដែរ comment ក្នុងវីដេអូខ្ញុំឲ្យដឹងផងខ្ញុំចង់ដឹងពីអារម្មណ៍របស់បងប្អូនដែរបាទចំពោះអត្ថន័យបទនេះគឺជាប្រភេទគេហៅថាសិល្បៈមួយនៃ hip hop ណានៃការសរសេរលេងពាក្យសម្ដីនៃ hip hop បើតាដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនក្មេងៗជំនាន់ក្រោយបាទសូមកុំយកវាមកធ្វើនៅក្រៅមែនតែនបាទ real gang ឯងធ្វើជា gang ធ្វើជាអីវាយគ្នាកាប់ចាក់អីហ្នឹងគឺអរទេខ្ញុំធ្វើចឹង2021ហើយវាដល់ពេលវេលាដែលយើងត្រូវភ្ញាក់ខ្លួនឯងហើយទាំងមើលទាំងអស់ហ្នឹងគឺអត់មានណាគេទៅសើឯងអត់មានណាគេគឹកអត់មានណាគេថាយើងលយឯងយើងធ្វើអញ្ចឹងយើងគិតថាអ្នកផ្សេងមើលមកយើងថាយើងលយ No អត់ទេមានតែគេឃើញហើយគេចំណាំមុខគេប្រាប់តតគ្នាថាកុំឲ្យស្ដាប់គប់អាមួយហ្នឹងអាមួយហ្នឹងឆ្លើយណាស់ក្មេងពីម្ដាយសង្គមអញ្ចឹងកុំដើរផ្លូវហ្នឹងអីបើសិនជាកំពុងតែដើរផ្លូវហ្នឹងហើយគិតតែខ្លួនឯងលយគិតតែខ្លួនឯងអស់ចាពិចារណាឡើងវិញអត់លយត្រង់ហ្នឹងអត់អស់ចាត្រង់ហ្នឹងឯងវាយគ្នាកាត់ចាក់មានរឿងឡើងប៉ូលីសចាប់ចូលប៉ោះសួរតែល្អណាស់ដែលប៉ូលីសចាប់ចូលប៉ោះវាមានពាក្យថាប៉ូលីសចាប់ចូលប៉ោះមកពាក្យគេនិយាយទៅតតគ្នាទៅវាអត់ព្រោះស្ដាប់ទេវាអកស្ដាប់ខ្លាំងណាស់ហើយវាកិត្តិយសយើងត្រូវគេមើលងាយតាមនឹងដែរយកពេលវេលាទាំងអស់ហ្នឹងយេមកជួយការងារពុកម្ដាយគិតគូររឿងរៀនសូត្រយើងនៅក្មេងយើងក៏គិតភ្លើតភ្លើនៅក្នុងខ្លះពេកនិយាយពេលសុបាយវាមិនចេះខ្វះទេហើយក៏វាមានរបៀបច្រើននៅក្នុងការដែលធ្វើយើងសុបាយជាមួយនឹងមិត្តភ័ក្តិមិនមែនតតែធ្វើរបៀបជា gang បងធំបងតូចកាន់ដៅកាន់អីកាំងតំបន់កាំងកាប់គ្នាអីហ្នឹងហៅគ្នាកាត់តាត់គ្នាកាប់អីអានេះញ៉ែស្រីអញអត់បានអានេះចូលតំបន់អញអត់បានអញកាប់មិនដឹងដល់ផ្ទះអញកាប់ហើយបានអញកាប់បន្តហើយអូឃើញនោះ TikTok គឺច្រើនណាស់ឆ្លុះគ្នាស្រុកភូមិមួយបោះវីដេអូជេរគ្នាណាស់គ្នាវាយគ្នាប្រូប្រៃធ្វើចឹងគេតែគេសរសើរមែនគេតែគេថាប្រៃលយមែនលយហ្មងហៀហ្មងសៀហ្មងតែលយម៉ែហ្នឹងដូចមីស៊ីនិយាយចឹងគឺអត់ខុសទេចឹងនេះគាត់និយាយកាសយេសាមួយរបស់ខ្ញុំទេជាអ្វីដែលចេញពីខ្ញុំទេហើយសុំតបផងបើមិនខ្ញុំនិយាយទៅខុសនៅមកប៉ះពាល់បងប្អូនអីតែខ្ញុំគ្រាន់តែចង់បញ្ជាក់ឲ្យបានចែកឲ្យច្បាស់រវាងបទចម្រៀងដែលគេសរសេរវាគឺជាសិល្បៈនៃ hip hop វាផ្សេងបាទសូមកុំយកអត្តន័យនៅក្នុងបទចម្រៀងនេះមកធ្វើមែនតែននៅក្រៅហើយនេះក៏ជាសំណុំពរមួយទៀតបាទអ្នកដែលធ្វើចម្រៀងទាំងអស់ហ្នឹងបើអាចយើងកាត់ថយទៅព្រោះសិល្បៈវាអាចថាបទចម្រៀងណាដែលផ្ទុះមួយអញ្ចឹងទៅវា
ស្ដាប់គេស្ដាប់ច្រើនទាំងក្មេងៗក៏លឺវាដិតជាប់ក្នុងគូក្បាលទេវាធ្វើក្មេងក្មេងចង់អញ្ចឹងដែរចង់ហ្គេងអញ្ចឹងអីអញ្ចឹងណាយើបើអាចជាងសរសេរជារបៀបអប់រំឬមួយក៏របៀបថាឲ្យគ្នាទៅវិញទៅមកអីហ្នឹងក៏វាម្យ៉ាងដែរវាគ្រាន់បើជាងរបៀបហ្គេងហ្គេងអីអញ្ចឹងខ្ញុំមិនដឹងទេនេះគាត់ជាមតិយោបល់របស់ខ្ញុំឯងបងប្អូនយកឃើញមិនខ្មឹងក៏ប្រាប់ខ្ញុំដឹងផងហើយយេដូចជានិយាយច្រើនតិចមែននេះត្រឡប់មកកាន់ម្ចាស់ខ្លួនម្ចាស់ channel នេះវិញបាទបទជំនាញរបស់គាត់គឺគុណភាពប៉ុន្តែអត់ទៅមានអ្នកគ្រប់ត្រួតច្រើនអញ្ចឹងសំណូមពរបងប្អូនទាំងគ្នាចូលទៅគ្រប់ត្រួតគាត់ដើម្បីផ្ដល់ជាកម្លាំងចិត្តគាត់ឲ្យគាត់មានធម៌ពលផ្លូវចិត្តបន្តដំណើរធ្វើទៅមុខទៀតធ្វើជំនាញធ្វើអីតាមក្តីសម័យរបស់គាត់តាមការដែលគាត់ស្រឡាញ់ធម្មតាសិតតែកាត់ជីវិកាស្រឡាញ់កាត់ជីវិកបេះដូងឲ្យបានធ្វើចឹងបានហ៎បើសិនជាមិនស្រឡាញ់គឺធ្វើមិនបានទេហើយក៏មិនធ្វើដែរមិនខ្ចីធ្វើខ្ពើមធ្វើបាទអ្វីដែលយើងអត់ស្រឡាញ់តែគាត់ថាគេជួលទៀតក៏យើងមិនចង់ធ្វើផងមែនអត់បងប្អូនបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជំរាបលាយើងជួបគ្នាវីដេអូថ្ងៃស្អែកទៀតបាយបាយ